ជម្រាបសួរបងប្អូនបាទនេះខ្ញុំមកបង្ហាញរបៀបដាក់លុបសាច់ធ្លុំបាទនេះបងប្អូនរុបធ្លុំណាបាទមកឲ្យរុបពេលរុបអីបាទនេះបើយើងដាក់បាទនេះរុបនេះបើយើងចង់ឲ្យអោនបងប្អូនកាច់ចេះមកបាទកាច់ជើងវាអញ្ចឹងមកវាអោនណាហ្នឹងហើយបងប្អូនដាក់អញ្ចឹងក៏បានបាទបងប្អូនដាក់ចេះក៏បានប៉ុន្តែបើយើងដាក់អញ្ចឹងវាអោជាងវាមកតែពីខាងក្រោយទេបងប្អូនបាទសឹកធ្លុំហ្នឹងវាមកពីខាងក្រោយអញ្ចឹងវាជន់លើហ្នឹងបាទវាមកជើងវាខ្វេះជន់អាហ្នឹងវាយហើយបាទបងប្អូនណាបាទវាមកវាអត់សូវមកខាងមុខទេហើយខាងនេះស្លាក់បាទបើយើងដាក់ខាងស្មៅវិញមើលអត់ឃើញអានេះទេបាទឃើញទេបាទនេះយើងដាក់កដាវាបាទហើយអានេះអត់មានអីអញ្ចឹងវាមកមកខាងហ្នឹងហើយស្លាក់អាហ្នឹងលេងស្រួលជាងជួងឆ្ងាយបាទបើយើងលេងជួងវាមកឃើញជួងវាខ្លាចវាអត់ហ៊ានចូលយើងដាក់អានេះវាមកវាចូលលឿនវាអត់ឃើញអីទេឃើញតែរូបទេបាទហើយបើឃើញរូបអញ្ចឹងមកវាជន់ហើយបាទហ្នឹងហើយជន់តែនេះបែកមកវាផឹបបាទបងប្អូនណានេះលឿនណាយើងវាខ្វេះមកវាយផឹបមកចូលហើយបាទហ្នឹងពួកអាហ្នឹងវាយធ្លុំហើយអូតមន់ទឹកបានទាំងអស់បាទហ្នឹងហើយហ្នឹងហើយយើងតម្លើងវាស្រួលដាក់អញ្ចឹងមកលឿនយើងគ្រាន់តែដាក់អញ្ចឹងមកហើយបាទហើយបាទហើយយើងដោតតែឈើដែក2សងខាងហ្នឹងមកបាទនេះដែកវានេះ2នេះយើងដោតឲ្យស្កតចេះមកសងខាងចេះមករួចហើយហើយរូបយើងដាក់មកបាទអញ្ចឹងក៏បានបាទយើងវាមកវាជន់ហើយបាទហើយហ្នឹងអមវិស្រីបាទយើងចង់បើកសំឡេងយើងនេះតែលេវិយើងរុញនេះឡើងលើបាទយើងមូលអវលីមនេះមកបាទនេះយើងបើកសំឡេងនេះមកហ្នឹងហើយបាទបាទហើយយើងតេឡេយើងចុចតេឡេមកជាយើងដាក់ហើយយើងចុចតេឡេមកជាបាទនេះបាទយើងចុចដាក់កន្លែងនេះទៅវាលឺហើយបាទថ្ងៃចង់ដូរសំឡេងយើងដូរមកខាងនេះបានខាងនេះក៏បានបាទអានេះដូរទៅមុខអានេះទៅមុខអញ្ចឹងទៅបាទយើងចេះចុចទៅបាទហើយអានេះតម្លើងសំឡេងថយសំឡេងលើក្រោមបងប្អូននេះតម្លើងបាទលើសញ្ញាលេខបោកនេះដកថយសំឡេងអានេះតេឡេបញ្ជាសំឡេងទៅមុខបាទហ្នឹងហើយយើងចាំចុចបញ្ជានេះបញ្ជាបាទនេះបើសំឡេងនេះដេញខ្លាំងជាងគេបងប្អូនណាបាទដេញខ្លាំងជាងគេមកដាក់អើមកលឿនណាបាទលេងបាទហើយយើងបើថាយើងចុចទៅមុខចេះទៅយើងថយមកក្រោយចង់មកហ្នឹងវិញយើងថយអានេះមកបាទយើងចង់ថយអានេះថយអាសំឡេងនេះមកក្រោយវិញសំឡេងហ្នឹងដេញខ្លាំងជាងគេបាទយើងចង់ដាក់សំឡេងក្រោយក្រោយទៀតសំឡេងចេះតែមកចេះចុចចេះមកចេះមកបាទនេះនេះចេះចុចបាទសំឡេងមេសំឡេងអីក៏មានបាទហ្នឹងហើយយើងចេះចុចចឹងបាទហ្នឹងហើយនឹងសំឡេងសັດធ្លុំបងប្អូននេះបាទសំឡេងថាធ្លុំបាទហើយអមស្រីពួកអាហ្នឹងល្អណាស់លើខ្លាំងល្អបាទនេះបាទនេះអត់ធ្លាប់ពីណាបងប្អូននេះពួកអាហ្នឹងប្រើ10 20ឆ្នាំក៏អត់អីដែរកុំឲ្យធ្លាក់ទឹកបាទធានាណាអាហ្នឹងបាទធ្ងន់អានេះវាក្រុមហ៊ុនជប៉ុនចិនបាទអសន្នសំចិនជប៉ុនធ្ងន់អាហ្នឹងហើយយើងទៅឆ្ងាយយើងដកចង់ជីបានឆ្ងាយយើងដកអង្កែនេះមកបាទអានេះហើយយើងបាត់សំឡេងវាយើងចុចឲ្យកន្លែងទៅបាត់សំឡេងបាទយើងលេងលឺហើយហ្នឹងហើយបាទនេះបាទបាទនេះរូប
ធ្លុំរូបអីបាទមានទាំងអស់បងប្អូននេះបាទមកថ្មីថ្មីណាបងប្អូននេះបាទនេះសិតដល់រូបវល់ឡងបងប្អូនបាទនេះមេស្អាតស្អាតណារូបមេហ្នឹងដេញបាទខែហ្នឹងដេញមេណាបងប្អូនបាទខែហ្នឹងខែស្រូវនិយាយទៅចាប់ពីស្រូវបែកគុំវាប៉ោងហើយបាទហ្នឹងហើយបើស្រូវវាឡើងត្រុំត្រុំឆ្កុងវាដេញមេហើយបាទបើយើងលេងឈ្មោលដេញឈ្មោលចាប់ពីខែ4ខែ5មកវាលេងគេសាបព្រោះអីហ្នឹងភ្លៀងមេមេហ្នឹងអានោះដេញខ្លាំងបាទបងប្អូនដេញខ្លាំងអាពេលខែគេសាបគេព្រោះបងប្អូនហ្នឹងហើយហើយខែនេះវាអត់សូវដេញឈ្មោលទេបាទចូលមកដល់ខែ8ខែ9ហ្នឹងវាចាប់ដើមវាដេញមេខ្លាំងជាងហ្នឹងហើយឃើញមេអត់បានទេបាទពួកអស្ទាវស្ទាវណាបាទវាដេញមេខ្លាំងណាបាទយើងដាក់នេះអារូបវិលបងប្អូននេះបាទអានេះពេលបាទអានេះពួកអាវាអួតបាទនេះហ្នឹងពួករូបពលអួតបាទនេះធំមានរូបតូចរូបធំបាទនេះមានរូបជោក៏មានបាទរូបកាយក៏មានជើក៏មានបាទនេះបងប្អូនបាទអានេះវិញបាទអានេះមន្តទឹកណាបងប្អូននេះមន្តទឹកបាទនេះសើមន្តទឹកវិលបងប្អូនបាទមន្តទឹកអៃអូតបាទធ្លុំនេះបាទនេះលុបវាយអៃអូតណាបងប្អូននេះបាទនឹងវាយអូតបាទនេះលេងអូតក៏ស្រួលដែរមន្តទឹកក៏បានហើយអូតក៏បាននេះបាទនេះបើយើងបើកមន្តទឹកនេះបើកម្ដងមន្តទឹកបាទបាទនេះអានេះទៅទីលំតែលេយើងចាច់អង្ជាហ្នឹងបាទនេះយើងចាច់អង្ជាមកយើងជាកានេះសត្វកាបាទនេះសត្វទៅទីបាទនេះយើងដូរសំលេងយើងចេះចាច់អាហ្នឹងមកវាចេះតែមកមកចាំដូរសំលេងអីហ្នឹងនេះសត្វទៅទីទីមេទីឈ្មោលបាទក្លុំបាទនេះសត្វក្លុំទីបាទយើងចុចតលេយើងទីនេះសត្វឲ្យអូតបងណាបាទឲ្យអូតអាលុបនឹងលេងឲ្យអូតក៏ស្រួលដែរបាទបងដាក់ឲ្យអូតយើងមកបាទដល់ពេលឲ្យអូតវាមកនេះវាចូលមកចឹករូបនឹងបាទនេះចឹកកន្លែងជាន់ហ្នឹងមកវាយនេះបងអូននេះបាទផ្លឹបបាទថាបាទបងអូននេះតែមងវានេះបាទជាប់ល្អហ្នឹងបាទអូតបងប្អូនត្រូវការឆាតមកបាទហៅតាម Telegram បងប្អូនបាទឬក៏ទេបាទ097 98 19 228ណាបងប្អូនបាទចង់បានត្រូវការរូបវិលរូបមេដេញដេញណាបងប្អូនហ្នឹង012 70 92 28ណាបងប្អូនបាទហើយ098 70 92 28បាទមួយឆាតតាម Telegram 097ហើយនិង012បាទមានពីរប្រព័ន្ធ097 98 19 228បាទ012 70 92 28
បាទបងប្អូនត្រូវការយកទៅលេងសបាយសបាយណាបងប្អូនបាទនឹងថ្ងៃនេះយើងលេងជាសបាយមួយឆ្នាំលេងបានមួយខែពីរខែហ្នឹងបាទពីរបីខែអស់ដល់វាលេងហ្នឹងហើយខែគេសាប់ព្រោះដល់ខែគេជ្រូតទៅវាទៅវិញបាទនេះយើងលេងសបាយទេបាទអត់មានលេងបាទថាយកមកបំភ្លេចបំផ្លាញសត្វព្រៃអត់មានទេណាបងប្អូនបាទព្រោះនេះជាការជាលេងកំដររំសបាយបាទលេងបានយើងលេងវិញទៅក៏បានដែរយើងលេងថតដាក់វីដេអូទៅបាទហ្នឹងហើយឲ្យគេមើលសบายផ្នែកហ្នឹងហើយយើងលេងសบายដែរហ្នឹងហើយហើយមិនមែនយើងលេងបំផ្លាញសត្វព្រៃទេអ្នកបំផ្លាញសត្វព្រៃបងប្អូនតើអ្នកបំពុលបាទយើងទៅបំពុលសត្វព្រៃបាទហ្នឹងគេហៅថាបំផ្លាញសត្វព្រៃហើយវាបាបទៀតបាទបំផ្លាញខ្លាំងណាស់បាទអ្នកបំពុលបាទសត្វ4-500 ក្បាលអីវាចោះស៊ីចំណីហ្នឹងវាពុលទៅបានត្រឹម20-30ក្បាលហ្នឹងអស់ហើយបាទ50ក្បាលហ្នឹងច្រើនវាហើរទៅធ្លាក់ក្នុងព្រៃវាទៅងាប់ក្នុងព្រៃហ្នឹងអីទៅហ្នឹងហើយយើងអត់បានស៊ីហ្នឹងវាទៅជាបាបផងបាទទៅជាបំផ្លាញសត្វព្រៃផងបាទអ្នកបោបាញ់ហ្នឹងឯងក៏ភ្លើងនេះក៏ពីយដែរបាទបើយើងលេងចឹងអត់ពីយទេបាទសត្វខ្លះវាចេះទៅវាមកអត់មកទៅបាទអានាវាអត់ចេះទៅវាមកទៅបាទអាណាយើងលេងទៅវាឃើញយើងដល់ពីរបីដងទៅវាចេះទៅវាអត់ហ៊ានចូលទៅអញ្ចឹងនេះវាយើងលេងជាការសប្បាយកំសាន្តលេងកំដរអារម្មណ៍បាទសារតិតអីអញ្ចឹងណាបាទបងប្អូនហ្នឹងហើយហើយបងប្អូនត្រូវការបាទហ្នឹងហើយយកមកលេងសប្បាយសប្បាយនេះបាទអាពួកអាសានសុងនេះបាទពួកនេះក៏ស្អាតដែរហ្នឹងហើយអានេះវាមានបាទនេះចូលភ្លើងនៅមាន 100% បាទវូលីមវាស្អាតអាហ្នឹងបាទវាអង្តែនវានៅក្នុងបាទនេះអាតេ108ហ្នឹងបងប្អូននេះបាទនេះអាតេ108បាទពួកហ្នឹងក៏លឺខ្លាំងដែរថ្មវាដប់4គ្រាប់បងប្អូនបាទបើពួកនេះបាទអាតេ109បាទពួកនេះអប្លយវា2នេះបាទនឹងអាតេ109នេះបងប្អូននេះបាទលោ2បាទនេះគាត់លឺខ្លាំងណាស់នេះល្អធ្ងន់បាទលឺខ្លាំងសិតតពូអាស្រីល្អល្អបាទ2នឹងទឹកចេញថ្មីថ្មីបងនេះបាទចេញមកក្រោយគេបងអស់បាទអាតេ109នេះបាទអានឹងលឺខ្លាំងបាទអប្លវាលឺខ្លាំងណាស់ហ្នឹងហើយហើយតេឡេវាជាបានរាប់រយម៉ែត្រណាបងប្អូននេះ3-400ម៉ែត្រនេះបាទយើងបើយើងចុចអានេះទៅវាលឺនេះបងប្អូនណាបាទយើងចង់ដោយើងចុចអាហ្នឹងទៅបាទហើយយើងចង់ដោសំឡេងយើងដោចុចមកណាស់មកយើងបិទជាងបិទវិញបាទនេះបាទអាហ្នឹងស្រួលស្រួលលេងបាទតេឡេវាយើងបើក៏អាហ្នឹងបាត់ក៏កន្លែងហ្នឹងបាទបាត់ទៅហ្នឹងបើកទៅហ្នឹងបាទនេះដូរសំឡេងទៅមុខទៅក្រោយអានេះតម្លើងសំឡេងបន្ថយសំឡេងដល់ពេលមកយើងបន្ថយសំឡេងនេះតិចតិចទៅបាទបងប្អូនបាទហ្នឹងហើយដល់ពេលយើងដបងយើងបើកខ្លាំងអញ្ចឹងណាក្រោយមកយើងបន្ថយសំឡេងបាទនេះបងប្អូនណារូបវិលបាទបងប្អូនត្រូវការបាទដុំវិលនេះមាននៅក្នុងតុបទាំងអស់បាទរូបមេដេញដេញបាទដេញខ្លាំងរូបមេខែហ្នឹងហើយបាទបងប្អូនត្រូវការបាទចាត់មកតាម Telegram មកបងប្អូនបាទ0979819228ណាបាទ
012 70 92 28បងប្អូនបាទអរគុណច្រើនបងប្អូនបានជាវយកទៅលេងសบายๆបាទជូនពរឲ្យអូនបងប្អូនលេងសบายๆទៅយើងកុំដរអារម្មណ៍កុំឲ្យមានជំងឺឈឺស្កាត់អីហ្នឹងហើយបាទអរគុណច្រើនសុខសบาย